មានលើ500ជាងអាចទិញ MacBook ប្រើបានអត់ បានបង MacBook មួយទឹក chip M2 ឆ្នាំ2022បងនេះបង MacBook chip M2 ឆ្នាំ2022មួយទឹកមកតែស្អាតដូចថ្មីអញ្ចឹងបងបងហើយចំពោះតម្លៃវិញណាត្រឹមតែ599តែប៉ុណ្ណោះបងបង ចុះបើសិនជាខ្ញុំចង់បាន chip M3 បងមានអត់ មានបងហើយចំពោះ chip M3 ហ្នឹងមានស៊េរីឆ្នាំ2023ហើយចំពោះតម្លៃវិញណាវាខុសគ្នាតិចតួចទេត្រឹមតែ799តែប៉ុណ្ណោះបងបង យ៉ណ នេះគឺជា MacBook Pro ស៊េរីឆ្នាំ2022មើលទឹកមែនប៉ុន្តែតួម៉ាស៊ីនទាំងមូលនៅតែស្អាតដូចថ្មីចឹងចំពោះតម្លៃវិញណាត្រឹមតែ599ដុល្លារតែប៉ុណ្ណោះបងបងហើយបំពាក់ជាមួយនឹង chip M2 RAM 8 GB storage 256 GB ចំពោះអេក្រង់វិញមានទំហំ13អ៊ីញចំពោះការប្រើប្រាស់ការ scroll វិញនៅតែ smooth បានល្អចឹងបងបង ចំណែកឯ MacBook Pro មួយគ្រឿងនេះវិញស៊េរីឆ្នាំ2023មួយទឹកហើយតួម៉ាស៊ីនស្អាតដូចគ្នាហើយចំពោះតម្លៃវិញណាត្រឹមតែ799ដុល្លារហើយបំពាក់ជាមួយនឹង chip M3 RAM 8 GB storage 512 GB ចំពោះអេក្រង់វិញមានទំហំ14អ៊ីញសម្រាប់ MacBook ទាំងពីរនេះស័ក្តិសមបំផុតសម្រាប់បងបងយកទៅធ្វើការងារ Office ឬក៏សិក្សាស្រាវជ្រាវធ្វើ assignment អីផ្សេងផ្សេងៗបានយ៉ាងល្អមែនតើបងបងនឹងងាយស្រួលដាក់តាមខ្លួនតូចស្រាលហើយកាន់ថ្មបានយូរទៀតបងបងរកណាបានអីវ៉ាន់មួយទឹកប៉ុន្តែនៅតែស្អាតដូចថ្មីចំពោះតម្លៃវិញណាសមរម្យទៀតបងបងសម្រាប់បងបងមានចំណាប់អារម្មណ៍ទៅលើ MacBook ទាំងពីរនេះបងបងអាចធ្វើការ chat ចូល page ឬមួយក៏អញ្ជើញមកទីតាំងហាងរបស់បងប្អូនផ្ទាល់ T5 Electronics ស្វាគមន៍បងបងជានិច្ច bye bye.